លោកថាត់សល់លើកំភើខឹងស្របត្រកូមានដីស្រែ15កំវប្បកម្មស្រូវបេរដូវរដូវសម្រាប់ឆ្នាំនេះអាស្រ័យចុះពូជត្រូវតាមប្រតិទិនរដូវកាលទៅគ្រួសារលោករួមជាមួយគ្រួសារកសិករឯទៀតមិនត្រូវឥទ្ធិពលពីភាពព្រះស្ងួតជ្រាបទឹកប្រៃមានតបតំណប់ទឹកមានអីបើចេញបើចូលមានរឿងមានទឹកប្រៃមានអីក៏មានថាក៏មានរដ្ឋជួយការពារអីឲ្យយើងត្រឹមត្រូវហើយអត់ដែរយើងក៏ឆ្នាំនោះខ្ញុំថាឃើញស្រូវក៏បានផលបានគ្រួសារបានក្រនបើហើយតម្លៃក៏បានក្រនបើទៀតតម្លៃយើងក៏ថាក៏មានពាណិជ្ជច័ន្ទយើងបានចំណេញក្រនបើដែរហើយបានចំណេញក្រនទាំងថាយើងក៏ពាណិជ្ជច័ន្ទយើងក៏មានកម្លាំងតស៊ូទៀតដែរបងសៅហឹងនិយាយទឹកសាំងសឹកខ្លួនឡាខ្ញុំពើខឹងមានផ្ទៃដីផលិតស្រូវរដូវសម្រាប់ប្រមាណ2300ហិកតាជារដូវមានផលបំផុតក្នុងឆ្នាំសត្វថ្ងៃដោយស្ថារដ្ឋវិទ្យុប្រព័ន្ធព្រៃប្រឡាយទី3កំភៈតើបស្ថានភាពជ្រាបទឹកប្រៃបានគ្រប់គ្រងមកចាត់ផ្នែកធារាសាស្ត្រជួយដំណឹងកម្រិតប្រៃរៀងរាល់សប្តាហ៍ទឹកបានម្ចាស់ការបើខ្វះទឹកធារាសាស្ត្រនឹងបូមពីដំណាក់ឡើងហេតុនេះភូមិសាស្ត្រឃុំបានលំនឹងមកដល់ដំណាក់ការនេះមានមានក្នុងឃុំក៏កំពុងប្រមូលផលជាង30ហិកតាចិនយុយឡាខ្វាំង30ហាតាមមន្ទីរកសិកម្មនិងអភិវឌ្ឍន៍ចំណបត្តិខេត្តត្រវិញពីឆ្នាំ2020ដើម្បីទប់ទល់នឹងស្ថានភាពជ្រាបទឹកប្រៃកើនឡើងហើយកែប្រែបានស្ថានភាពបង្ហូតនៃប្រព័ន្ធធារាសាស្ត្រក្នុងវាលស្រែខេត្តបានវិនិយោគជាង700,000លីត្រសម្រាប់កសាង34ទំនប់ស្កាត់ទឹកប្រៃនិងស្ដារ18លូក្នុងវាលស្រែឆ្លងតាមរយៈនោះភូមិភាគទាំងឡាយដំណើរការក៏កែសម្រួលបានការផ្គត់ផ្គង់ទឹកសាបធានាការផលិតបន្ថយការខាត់បងដល់កម្រិតទីបំផុតដោយសាររាំងស្ងួតនិងជ្រាបទឹកប្រៃបង្កឡើងទងធូកែលិតឡាឈុងយ៉ងហើយគេមានមីងប្រតិបត្តិប្រតិទិនចុះពូជតាមការក្រណលឹករបស់ផ្នែកសមត្ថកិច្ចហើយវាស្រូវក៏កំពុងទុំស្រដែរមានមីងបន្តប្រមូលផលស្ទើរឲ្យឃើញថាស្ថានភាពព្រះស្ងួតជ្រាបទឹកប្រៃគ្មានការអធិពលអ្វីដល់ស្រូវរដូវសម្រាប់ឆ្នាំ2023-2024គិតដល់ដំណាក់កាលនេះដំឡៃស្រូវពាណិជ្ជផលមានមីងលក់ចេញទីផ្សារដំឡៃមធ្យមគឺជាង8000ដងក្នុង1គីឡូក្រាមចន្ទតាមគិតមកដល់ខែមីនាទូទាំងខេត្តត្រវិញប្រមូលផលហើយស្រេចស្រូវរដូវសម្រាប់ទិន្នផលក្រុងគិតសម្រេច 7.29 តោនក្នុង1ហិកតាអាស្រ័យអាកាសធាតុរាងស្ងួតបានជាការប្រមូលផលស្រូវរបស់កសិករដោយមានម៉ាស៊ីនកាត់បោកចម្រុះបានងាយស្រួលបង្គួរឈ្មោះមកដល់វាស្រែទិញដោយតម្លៃពី 8,000 ដល់ 8,200 ដងក្នុង1គីឡូក្រាមក្រុងគិតកសិករមានប្រាក់ចំណូលមធ្យមពី35ដល់40លានដងក្នុង1ហិកតាយោងតាមទិន្នផលនិងពូជស្រូវកម្មវិធី